នេះជាណុកអស័យណុកអស័យនេះវាមានចំណុចពិសេសបងណុកអស័យនេះគឺមានខ្លំហ្នឹងហើយអញ្ចឹងយើងមើលខ្លំទាំងអស់គ្នាណាតានេះមានខ្លំអញ្ចឹងនេះសាច់អស័យតួយើងយើងត្រាំប្រេងយ៉ាងម៉េចក៏ដោយតួវាឡើងខ្មៅក៏មិនក៏ដោយក៏វាអត់ដូចខ្លំដែរហ្នឹងហើយយើងមើលកន្លែងនេះទាំងអស់គ្នាហ្នឹងហើយធម្មតាសាច់អស័យគឺវាមានតែសាច់ខ្សៃហើយយើងផលិតមើលហ្នឹងហើយខ្លំវាផ្សេងហ្នឹងហើយហើយឥឡូវខ្ញុំឈូសបានដល់ខាងក្នុងមើលចង់ដឹងថាវាជ្រៅប៉ុណ្ណាហ្នឹងហើយវាបានជ្រៅដែរហើយមកខាងក្រោមនៅមានតទៀតហ្នឹងហើយអីនៅទីនេះវាអាចនឹងមានដែរហ្នឹងមកចឹងមកប្លោះទៀតនេះនេះតែនេះតាពីនេះទៅតែខ្ញុំអត់ទាន់ឈូដល់ឥឡូវកន្លែងយើងគ្រាន់តែផលិតទាំងអស់គ្នាហ្នឹងហើយពេលមើលវីដេអូមួយនេះហើយសង្ឃឹមតែអ្នកទាំងអស់គ្នាបានស្វែងយល់ពីខ្លឹមអស័យច្បាស់ហ្នឹងហើយអីសុំជួយ like និង share ទាំងអស់គ្នាដើម្បីឲ្យបងៗផ្សេងហ្នឹងហើយចែកដឹងចែកចំណេះដឹងទាំងអស់គ្នាហ្នឹងហើយ